ងដើរកាយត្រដាស់កណ្ដាលវេហាព្រួតដៃដោយវងតារាបញ្ចេញរស្មីដ៏ឆើតឆាយបង្អួតប្រណាំងសំភោះរាត្រីនៅទីក្រុងបាចពន្លឺប្រសាទពាសពេញផ្ទៃទន្លេបង្កើតជាចរណៃតូចតូចរត់ប្រដេញគ្នាយ៉ាងសែនសប្បាយវាយករំភើយបក់ក្លិនស្មៅខ្ចីក្រអូប្រហាជាប់នាសាតាមដងវិថីរុក្ខជាតិរំដំស្លឹកប្រគំជាតិវាដំត្រីបបោះអង្អែលអារម្មណ៍ឲ្យអណ្ដែតឆ្ងាយទៅឆ្ងាយទៅលងលក់ក្នុងភពសុខសានឋានមនោរម្យជុំវិញខ្លួនពោពេញទៅដោយទិដ្ឋភាពយ៉ាងសែនប្រណិតដែលគួរធ្វើឲ្យចិត្តរីករាយសប្បាយចម្លែកតែគូគាប់កឹកជាប់កាយវងភ័ក្រប្រែខ្លាយជាស្រពន់ទៅវិញហេតុអីថ្លៃមាបងហើយអូនចាំបានទេយប់មិញផ្ទៃមេឃអាប់អូបង្ហូរភ្លៀងរលឹមប៉ុន្តែភ័ក្រត្រាមាបងស្រស់ពព្រឹមញញឹមគ្មានជុកលុះយប់នេះផ្ទៃមេឃស្រឡះត្រចះល្អគាត់តែតើអ្នកណាធ្វើអីឲ្យស្រីមានទាស់បានជាឈប់ញញឹមដាក់បងអស់ទៅយប់មិញនរណាញញឹមដាក់បងស្រនូឡងបងឃើញញញឹមកាន់ដៃគ្នាដាក់រងភ្លៀងរលឹមទាំងគូសង្ឃឹមថាមិនរត់នេះយប់មិញញញឹមសំដីក៏ផ្អើលថាបងហើយថែមចាស់ស្បន់សញ្ចាបងជឿហើយអូនលុសូនសងថាជឿថាស្នេហារីស្រពព្រឹមថ្ងៃនេះមិនដេញអូនស្រពូនភ័ក្រត្រាថ្ងៃនេះនរណាឲ្យអូសង្ឃឹមយប់មិញយប់មិញឃើញអូនញញឹមញញឹមញញឹមជាទៅនរណាញញឹមដាបងមកស្រនួនលងលែញញឹមហាញញឹមជាថ្មីមកប្រលឹងអើយបងរងចាំហើយចាំអូនញញឹមស្រពូនភ័ក្រត្រាថ្ងៃនេះនរណាឲ្យអូសង្ឃឹមយប់មិញយប់មិញឃើញអូនញញឹមញញឹមញញឹមទៀតទៅបើអើយយប់នេះនរណាញញឹមដាបងមកស្រនួនអងលែញញឹមញញឹមជាថ្មីមកប្រលឹងអើបងរងចាំហើយចាំអូនញញឹមយប់នេះខុសពីយប់មិញទេ